ចំអីនេះអីគេមិនអាងឆ្នាំលេបអីគេហ៎បងមិនអាងអីមែនអូអត់អីទេក៏បងឆ្ងល់អឺបងឆ្ងល់អីគេ like hello ដល់វគ្គត្រូវលាបអានេះហើយចាអញ្ចឹងមកឡាយឲ្យបងប្អូនមើលសិនតែប៉ុតខ្ញុំលាបហើយពីព្រឹកហើយបងប្អូនតែអឺមកឡាយអញ្ចឹងឲ្យបងប្អូនមើលពីប្រសិទ្ធភាពហើយលាបឲ្យបងប្អូនមើលដែរអឺលឺសូរសលេងច្បាស់អត់ចា ឆ្លៀតពេលផឹកតិចតន់រៀងតនេដែរបងប្អូនព្រោះដោយសារម្សិលមិញរៀងរវល់ខ្លាំងចាម្សិលមិញរវល់ខ្លាំងឡើងដល់ថ្នាក់ខ្ញុំអត់ទាន់បានកក់សក់ហងនេះអត់ទាន់បានទាំងកក់សក់ផងសក់ឡើងបាច់ញើសម្សិលមិញធ្វើកែវបើឲ្យបាច់ញើសពេញនឹងអឺ មកបងប្អូនថ្ងៃនេះខ្ញុំនិយាយពីប្រភេទ skin care ចារបស់កូរ៉េបងប្អូនអឺហ៊ាននិយាយប្រាប់ថាតម្លៃគឺសមរម្យមែនតែនហ្មងណាហើយបងប្អូនយកទៅប្រើគឺអឺខ្ញុំប្រើផ្ទាល់ហ្មងអាហ្នឹងណាចាខ្ញុំប្រើផ្ទាល់យើងមានជាមួយនឹងម៉ាស់បិទមុខម៉ាស់បិទមុខនេះណាបងប្អូនអឺប្រសិទ្ធភាពខ្ពស់ណាស់ណាបងប្អូនបិទទៅគឺឆាប់ឃើញផលមែនតែនធ្វើឲ្យមុខរបស់យើងនឹងម៉ត់អលងស្អាតណា អឺខ្យង collagen យ៉ាន់សិនហើយមានធ្យូងធ្យូងមួយទៀតម៉ាស់បិទមុខបងប្អូនថ្ងៃនេះខ្ញុំធ្វើ promotion ម៉ាស់បិទមុខហើយជាមួយនឹងស្រោមភ្លោះនេះចាអឺសម្រាប់ស្រោមភ្លោះហ្នឹងសម្រាប់ស្រោមភ្លោះហ្នឹងគឺបងប្អូនទិញមួយថែមមួយចាបានពីរប្រអប់ណា ទិញមួយថែមមួយហ្មងសម្រាប់ស្រោមភ្លោះអញ្ចឹងបងប្អូនទទួលបានពីរប្រអប់ស្រោមភ្លោះនឹងបើទិញតែមួយប្រអប់គឺបានពីរប្រអប់មកហើយមួយប្រអប់វាមាន4អឺមួយប្រអប់វាមាន2កូនអញ្ចឹងពីមួយប្រអប់ថែមមួយប្រអប់នោះវាមាន4ហើយមានជាមួយនឹងម៉ាស់ចាម៉ាស់បិទមុខនេះមានមកកញ្ចប់នោះមាន10សន្លឹកណាបងប្អូនសម្រាប់ម៉ាស់ហ្នឹងយើងបិទពីរថ្ងៃបិទម្ដងក៏បានមួយអាទិត្យបិទឲ្យបានពីរបីដងហើយបើថាបងប្អូនអាសាទៀតបិទរាល់ថ្ងៃហត់តែប្លែកហ្មង សម្រាប់មាក់មុខក្រហមមុខរោលមុខលមាស់ចាមុខមុនមុខអីគឺបិទត្រូវទៅតាមប្រភេទម៉ាស់ព្រោះម៉ាស់យើងមាន4មាន4មុខណាហើយម៉ាស់នេះមួយកញ្ចប់ត្រឹមតែ5ដុល្លារឯងបងប្អូនអឺ10ស្លឹកហ្នឹងណាចា10ស្លឹកហ្នឹងតម្លៃ5រៀលឯងហើយបងប្អូនថ្ងៃនេះបងប្អូនទិញជាមួយនឹងម៉ាស់នេះចាខ្ញុំថែមពិសេសឲ្យហ្មងសម្រាប់បងប្អូនយកអឺមក10ស្លឹក5រៀលបើសម្រាប់បងប្អូនណាយកអឺ ពីអញ្ចេះចា20សន្លឹកនេះ10រៀលចាសម្រាប់បងប្អូនយក20សន្លឹកនេះ10រៀលអឺបងប្អូនទិញ20សន្លឹកនេះខ្ញុំថែមឲ្យ10សន្លឹកពិសេសណាស់ណាបងប្អូនព្រោះឯម៉ាស់នេះវាចិត្តអស់ស្តុកហើយអញ្ចឹងខ្ញុំ clear stock ឲ្យបងប្អូនចាអញ្ចឹងបងប្អូនបានតម្លៃពិសេសមែនតើអឺព្រោះដល់បងប្អូនទិញតែ3បានថែម1តែថ្ងៃនេះទិញតែ2ថែម1ចានៅសល់ប្រហែលជាមិនតិចទៀតទេបងប្អូនចិត្តអស់ហើយចាអញ្ចឹងខ្ញុំ clear stock សម្រាប់ promotion បនអុំទូកនឹងឲ្យបងប្អូនហ្មងដាក់ promotion បនអុំទូកមួយសិនចាខ្ញុំ clear stock សម្រាប់ promotion បនអុំទូកនឹងឲ្យបងប្អូនណាចឹង skin care ខ្ញុំដាក់ជូនបងប្អូននេះគឺសិតតែជារបស់ដែលខ្ញុំប្រើផ្ទាល់ចាអញ្ចឹងអាចនិយាយបានថាមិនបាច់ភ័យមិនបាច់បារម្ភអីទេព្រោះអីជា skin care ខ្ញុំប្រើខ្លួនឯងហ្មងមើលតែមើលតែមុខអ្នកសាយខ្ចីដឹងហើយណា មុខអ្នកសាយខ្ចីហើយខ្ញុំអឺប្រាប់ដោយស្មោះត្រង់គឺខ្ញុំតាំងពីឆ្លងទលេមកខ្ញុំអត់ដែរស្ពងទេអត់ដែរស្ពងអត់ដែរបានបញ្ចេញជាតិពុលគេឆ្ពងគេអីអត់ទេបងប្អូនអាចថាមកពីខ្ញុំអត់សូវចូលចិត្តស្ពងហងកាកូនទី2កាកូនទី2ខ្ញុំឆ្ពងបានប្រហែលជា10ដងអីទេចាខ្ទង់4 10ដងឯងកូនទី2តែបានដែរចាតែបើកូនទី3នេះអត់ដែរសោះហ្មងចាអត់ដែរបានឆ្ពងសោះហ្មងហើយបងប្អូនអាចមើលសាច់ឈាមបានណាចាគឺចង់និយាយប្រាប់ថាវាអត់ ស្អាប់អត់នេះឯងឡើងដល់ថ្នាក់មានមានមួយមួយខ្ញុំខ្លះគាត់មកគាត់ថាតសៃខ្ចីអីមើលទៅដូចអត់ដូចអ្នកសៃខ្ចីហើយបើសិនជាអ៊ីអ៊ីដែលជាមួយមកអីចឹងទៅគាត់មកដល់គាត់និយាយហ្មងគាត់ថាតសៃខ្ចីអីសាច់រៀងហាប់ហាប់ចឹងអត់យាយាចឹងអីសាច់សាច់គេហាប់ម៉េះសាច់ខ្ចីចាចឹងបងប្អូនត្រូវដឹងថាសម័យនេះអឺអត់មានអីឈ្នះ skin care ឯងហើយ skin care ហ្នឹងមិនមែនយើងប្រើរបស់ជាតិកាត់របស់អឺលាយរបស់អីណាគឺយើងប្រើរបស់សុទ្ធសុទ្ធអញ្ចឹងប្រើរបស់សុទ្ធសុទ្ធអញ្ចឹងអត់មានអីឈ្នះទេចាអញ្ចឹងបងប្អូនទាំងអស់គ្នាអឺសម្រាប់ម៉ាស់ទិញ10ថែម5ណាចាម៉ាស់នេះទិញ10ថែម5ចឹងខ្ញុំប្រាប់ពីអត្ថប្រយោជន៍សម្រាប់ម៉ាស់យិនសិននេះគឺបងប្អូនសម្រាប់អ្នកមុខជ្រួញចានិយាយទៅពញាភាពចាស់ទប់ស្កាត់ភាពចាស់បងប្អូនគឺចង់ឲ្យក្មេងជាងវ័យមុខហាប់ណែនហ្នឹងគឺបងប្អូនប្រើម៉ាស់យិនសិនចាម៉ាស់យិនសិនសម្រាប់ម៉ាស់ជួងនេះគឺសម្រាប់អ្នកណាដែលគាត់ចង់ឲ្យស្បែកមុខថ្លាសអឺម៉ត់ចាអឺតាក់តងជាមួយនឹងបងប្អូនណាដែលគាត់មានស្បែកមុខស្អាប់អត់សូវភ្លឺថ្លាគេនេះប្រើម៉ាស់ជួងចាហើយសម្រាប់អ្នកណាដែលគាត់មានស្បែកមុខគ្រើមមុខអត់រលោងមុខអត់ម៉ត់អត់ smooth ចាបងប្អូនប្រើជាមួយនេះនេះអានេះវាជួយធ្វើឲ្យភ្លឺពីខាងក្នុងមកហើយវាធ្វើឲ្យមុខរបស់យើងម៉ត់ម៉ត់ចាំងចាំងរលោងរលោងហ្នឹងបងប្អូននេះម៉ាស់ខ្ចងហើយបងម៉ាស់នេះវិញចាព្យាបាលស្បែកមុខអ្នកណាដែលគាត់មានស្បែកមុខក្រហមស្បែកមុខរោលស្បែកមុខលមាស់ស្បែកមុខកទួលកទួលទុយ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 ចាបិទអីអត់ត្រូវប្រើអីអត់ត្រូវហ្នឹងណាបងប្អូននេះអាម៉ាស់ថ្នាំពេទ្យនេះគឺល្អហ្មងអញ្ចឹងយើងមាន4ចាមាន4ម៉ាស់ហ្នឹងចាមាន4ហ្នឹងបងប្អូនហើយថ្ងៃនេះចាទិញ2ចាបានន័យថាទិញអ10សន្លឹកវាមាន10សន្លឹក5ដុល្លារចាំបងប្អូនទិញអស់តែ10រៀលទេណាបងប្អូនបាន30សន្លឹកព្រោះខ្ញុំថែមឲ្យ10សន្លឹកទៀតចឹង10ដុល្លារបងប្អូនបាន3 3ដុំចា10ដុល្លារបងប្អូនបាន3ដុំបានន័យថា30សន្លឹកអានេះបិទបាន2ខែចាបើសិនជាបិទមួយថ្ងៃម្លងមួយថ្ងៃបាន2ខែតែបើសិនជាបិទ3ថ្ងៃម្ដងអីណោះបានដល់3ខែហ៎ចានេះចាបងប្អូនដាក់ថាយកម៉ាស់ណាម៉ាស់នេះគឺ20សន្លឹកថែម10សន្លឹកចា20សន្លឹកថែម10សន្លឹកម៉ាស់កូរ៉េសុទ្ធ100%ចាថ្ងៃនេះគឺថ្ងៃថែមហ្មងព្រោះដោយសារខ្ញុំធ្វើ promotion របស់នំទូកសម្រាប់ស្រោមលាបមុខដែលខ្ញុំលាបនេះណាបងប្អូនអានេះរបស់ខ្ញុំលាបឯណាបានបានឃើញវារៀងរៀងធ្លាក់ចាតែប៉ុន្តែហ្នឹងវារៀងពេញជាងហ្នឹងនេះបងប្អូនប្រអប់វាខ្ញុំបើកថ្មីឲ្យសម្រាប់បងប្អូនណាដែលគាត់ទិញស្រោមមុខនេះចាជាប្រភេទស្រោមមុខអឺបតឹងស្បែកមុខបានល្អធ្វើឲ្យមុខមុខម៉ត់រលោងភ្លឺចាអ្វីដែលសំខាន់ណាបងប្អូនបើលាបផឹកល្ងាចចាគឺវាបានផលលឿនមែនតើទៅមើលអ្នកដែលស្បែកមុខមានប្រហោងប្រហោងអ្នកណាដែលគាត់មានស្បែកមុខគ្រើមស្បែកមុខគាត់អត់ស្មើគ្នាអ្នកខ្លះស្បែកមុខគាត់អត់ស្មើគ្នាវាថាកន្លែងខ្លះកទួលកន្លែងខ្លះក៏លងទៅបងប្អូនលាបទៅវា smooth ទៅមួយគ្នាហ្មងចឹងស្រោមមុខនេះគឺអឺមកប្រអប់គេមាន2ចាខ្ញុំខ្ញុំបើកស្រោមឲ្យមើលណាអឺស្រោមមុខនេះមកប្រអប់គេហ្នឹងគឺមាន2ចានេះបងប្អូនមាន2ចាមាន2កូនចាចាមាន2កូនអញ្ចឹងហើយស្រោមហ្នឹងគឺស្រោមកតិចមាសចាបងប្អូនអាចមើលចេះបានស្រោមកតិចមាសហ្មងអឺមកប្រអប់គេហ្នឹងមាន2កូនហើយមកប្រអប់ហ្នឹងគឺតម្លៃត្រឹមតែ8ដុល្លារទេចាមកប្រអប់ណា8ដុល្លារទិញមកប្រអប់ខ្ញុំថែមឲ្យមកប្រអប់ចាបាន4បាន4អានេះអស់តែ8គេលេចាំបងប្អូនគិតមើលបងប្អូនទៅរកស្រោមក៉េសុតណាដែលបានតម្លៃធូរថ្លៃអញ្ចឹងអត់ងាយមានទេណាហើយបងប្អូនបើឆ្ងល់ថាហេតុអីបានខ្ញុំលក់ថោកមកហេខ្ញុំប្រាប់បងប្អូនមកហើយដោយសារតែស្រោមនេះគឺដលេរបស់វាអឺ2026ខែ4ចាដលេរបស់វា2026ខែ4អញ្ចឹងគិតទៅវានៅសល់កន្លះឆ្នាំទៀតនៅសល់6ខែទៀតអញ្ចឹងមកខ្ញុំឲ្យបងប្អូនទិញមួយថែមមួយឲ្យចាអញ្ចឹងគឺខ្ញុំលក់ខាតទេស្រោមនឹងមួយថែមមួយលក់ខាតទេណាតែខ្ញុំចង់ឲ្យបងប្អូនអឺបានមុខស្អាតទាំងអស់គ្នាហើយប្រើបានដល់ទៅ6ខែទៀតហ៎អញ្ចឹងខ្ញុំប្រាប់ដលេបងប្អូនឲ្យហើយអញ្ចឹងបងប្អូនទិញមួយថែមមួយណា6ខែទៀតគឺពេញមួយថែមមួយបងប្អូនលាបហ្មងហីលាបហ្មងហីបងប្អូននេះសាច់ស្រោមពេលដែលយើងអាលាក់ចឹងមកវាមានកតិចមាសចាមានកតិចមាសហើយបងប្អូនបើសិនជាអានេះណាបើសិនជាអឺនៅដលេយូរជាងហ្នឹងណាខ្ញុំអត់លក់តម្លៃហ្នឹងទេខ្ញុំអត់លក់មួយថែមមួយហ្នឹងទេបើសិនជានៅដលេតែមួយឆ្នាំអីក៏ខ្ញុំអត់លក់មួយថែមមួយដែរតែនេះដោយសារខ្ញុំប្រញាប់ clear stock ចេញឲ្យបានមុនដលេអញ្ចឹងខ្ញុំគិតថានៅសល់6ខែទៀតល្មមបងប្អូនលាបគ្រាន់ចាបងប្អូនបានរបស់ល្អយកទៅប្រើហើយបងប្អូនបានរបស់មានប្រសិទ្ធភាពប្រើហើយតម្លៃធូរអញ្ចឹង8ដុល្លារបងប្អូនបាន2ណា បាន4ចេះចាអឺទិញឲ្យដូចថាយើងប្រើមកប្រអប់ទិញជូនម៉ាក់មកប្រអប់ក៏បានដែរព្រោះដោយសារចាស់ចាស់ក៏លាបល្អដែរព្រោះអានេះពជាពជាភាពចាស់ដូចគ្នាហើយវាមានកតិចមាសនៅនេះនេះបងប្អូននេះមានកតិចមាសហើយមិនឆ្ងល់ចុះបងមិនលក់សរោមការ៉េអីថោកម៉េះខ្ញុំប្រាប់ឲ្យថាខ្ញុំលក់ខាតទេខ្ញុំអត់ដឹងបងប្អូនជឿខ្ញុំអត់ទេណាតែខ្ញុំចង់ប្រាប់ថាមូលហេតុដែលខ្ញុំលក់ខាតគឺខ្ញុំមានមូលហេតុមិនមែនសុកសុកទៅយកសរោមនឹងមកឲ្យលក់ខាតទេខ្ញុំតងន់មូលហេតុគឺខ្ញុំតងន់ហើយខ្ញុំអត់បានមើលស្តុកដោយសារតែអីវ៉ាន់ខ្ញុំច្រើនអីវ៉ាន់ខ្ញុំច្រើនបងប្អូនហើយវាវាកប់នៅក្នុងនិយាយទៅសរោមហ្នឹងគឺវានៅកប់នៅក្នុងហើយខ្ញុំអត់បានមើលដលេចាខ្ញុំភ្លេចមើលដលេបន្ទាប់មកវាកប់នៅក្នុងទៅវាធ្វើឲ្យខ្ញុំហ្នឹងនេះពេលខ្ញុំតែខ្ញុំអស់សរោមហ្នឹងលាបខ្ញុំលាបសរោមហ្នឹងតទៅពេលខ្ញុំយកទៅទុកមកប្រអប់ពីប្រអប់លាបខ្លួនឯងតទៅពេលខ្ញុំលាបអស់ខ្ញុំក៏នឹកឃើញហ្នឹងទៅយកសរោមមកលាបចាមានណាបងប្អូនតទៅពេលងើយមើលដលេអឺសល់តែកន្លះឆ្នាំទៀតតទៅពេលសល់កន្លះឆ្នាំទៀតខ្ញុំក៏លក់បញ្ញាប់បញ្ចេញចាអញ្ចឹងជាមូលហេតុដែលខ្ញុំលក់មួយថែមមួយចាំបងប្អូនបើឆ្ងល់ថាអឺរបស់ហ្នឹងតិចអត់សុទ្ធទេអីមួយថែមមួយខ្ញុំហ៊ានធានាថាសុទ្ធ100%ព្រោះខ្ញុំក៏លាបដែរចាហើយមូលហេតុដែលមួយថែមមួយហេតុអីបាទខ្ញុំលក់ខាតគឺដោយសារតែអានេះចិត្តហួសដលេចាបានន័យថាកន្លះឆ្នាំកន្លះឆ្នាំដូចមិនចិត្តទេណាបងប្អូនចាតែនេះជាការស្មោះត្រង់របស់ខ្ញុំកន្លះឆ្នាំណាបងប្អូនទិញមួយថែមមួយហ្នឹងមិនស្រួលលាបទៅបានមុខស្អាតហើយមិនទាន់ហួសដលេហងកន្លះឆ្នាំហ្នឹងហ៎នេះបងប្អូនលាបទៅចូលមុខល្អអញ្ចឹងអឺបတ်ពិសោធន៍របស់ខ្ញុំណាបងប្អូនបើសិនជាយើងលាបបែបលក្ខណៈមុខផងកផងផឹកល្ងាចមកខ្លងហ្នឹងណាកន្លះខែអស់ហើយនេះមកខ្លងហ្នឹងកន្លះខែអស់ហើយអញ្ចឹងមកប្រអប់ហ្នឹងអាចលាបមួយខែចាមួយខែទៅមួយខែជាងបន្តិចអញ្ចឹងពីមួយថែមួយហ្នឹងបងប្អូនលាបតែពីរបីខែអស់ហើយចាលាបតែពីរបីខែអស់ហើយបងប្អូនហើយលាបឲ្យដល់មុខមាត់ស្អាតហ្មងអឺយកសរោមចាបងអឺបងសញ្ញាប់សរោម8ដុល្លារទិញមួយថែមមួយតែប៉ិតត្រូវលក់មួយ8រៀលហ្មងហើយឬក៏ខ្ញុំអាចចុះបានជាងនឹងតិចតួចតែថ្ងៃនេះបងប្អូនបានជាមួយនឹងមួយថែមមួយហ្មងចា4 4កូនចា4កូនហ្នឹងហើយបងប្អូនមើលតាសរោមគេនេះបងប្អូនមើលតាសរោមគេគូគួរឲ្យចង់ប្រើហ្មងណាហើយវាមិនត្រឹមតែល្អមើលទេវាល្អប្រើទៀតខ្ញុំចង់ប្រាប់ថាវាមិនត្រឹមតែល្អមើលវាល្អប្រើទៀតណាសរោមហ្នឹងហើយម៉ាស់បិទមុខយកទៅមួយគ្នាបានណាបងប្អូនម៉ាស់បិទមុខនៅដលេនៅយូរឯងដលេ2027ឯងបងប្អូនម៉ាស់បិទមុខហ៎ចាតែខ្ញុំលក់គប់ទៅមួយគ្នាបងប្អូនទៅគឺបងប្អូនបានមុខស្អាតផូរផង់ហ្មងអឺយប់ឡើងយើងបិទម៉ាស់សិនហើយបន្ទាប់មកយើងលាបសេរ៉ូមពីលើហ្មងណាចាចឹងម៉ាស់បិទមុខនេះបងប្អូនយើងមានម៉ាស់ខ្យងចាសម្រាប់មុខមាត់រលោងស្អាតធ្វើឲ្យមុខមាត់រលោងស្អាតម៉ាស់អើយអឺឆ្នាំពេទ្យសម្រាប់អ្នកដែលមានមុខរោលមុខអអាឡែស៊ីចាបងប្អូនបិទទៅមុខមាត់អាឡងចាតឹងណែនអឺជួយឲ្យមុខស្អាតចាហើយសម្រាប់ម៉ាស់យិនសិននេះគឺសម្រាប់ពញាភាពចាស់អ្នកណាចង់បិទទៅឲ្យបាត់ជ្រួញអីបងប្អូននេះម៉ាស់យិនសិននេះបិទឲ្យជាប់អែមហ្មងអឺនេះគឺម៉ាស់ជូងសម្រាប់អ្នកមានស្បែកមុខស្អាតខ្មៅស្អប់ខ្មៅក៏បងប្អូនបិទម៉ាស់ជូងនេះ10ស្លឹក5ដុល្លារចា10ស្លឹកហ្នឹងគឺ5ដុល្លារបងប្អូនទិញ10ដុល្លារបានតែ2ដុំថែម1ដុំpromotion បងរំទូកបងប្អូនចាហើយអានេះពីដុល្លារ2027ចាសម្រាប់ម៉ាស់អញ្ចឹងបងប្អូនបាន30ស្លឹកអស់តែ10រៀលទេ30ស្លឹកហ្នឹងអស់តែ10រៀលទេណាចំណេញមែនតើហ្មងចាអញ្ចឹងបងប្អូនដាក់យកបានអាហ្នឹង promotion បងរំទូកឲ្យណាចា promotion បងរំទូកបើអានេះគឺខ្ញុំ clear stock រហូតអស់ហ្មងអឺអានេះគឺជាប្រភេទសេរ៉ូម 24K ចាប្រភេទសេរ៉ូម 24K អឺលាបអានេះដូចយើងទៅបញ្ចូលសេរ៉ូមមុខចឹងដូចយើងទៅបញ្ចូលសេរ៉ូមមុខចឹងអឺខ្ញុំដៃខ្ញុំរៀងអត់សូវស្អាតទេបងប្អូនចឹងខ្ញុំទៅលាងដៃហើយខ្ញុំលុបមុខបន្តិចព្រោះដោយសារតែអឺមុខរបស់ខ្ញុំរៀងនេះដែរចាអឺមុខរបស់ខ្ញុំវារៀងអឺខ្ញុំជិះមកមិញដីរៀងមានដីចឹងខ្ញុំជូតមុខតិចហើយខ្ញុំអឺលាងដៃឲ្យស្អាតហើយចាំខ្ញុំមកលាបសេរ៉ូមឲ្យបងប្អូនមើលចាលាបសេរ៉ូមហ្នឹងឲ្យបងប្អូនមើលតែព្រឹកមកខ្ញុំលាបឲ្យម្ដងហើយតែនេះខ្ញុំលាបឲ្យមើលម្ដងទៀតចឹងណាអឺលាងដៃសិនព្រោះត្រូវលាបមុនលាប skin care លាងដៃ ជូតមុខចេញដូចមិនទាន់មានដីអីហ្មងតែខ្ញុំជិះអឺមកពីខាងសាខាទី2មកចាមកនេះខាងសាខាសាទិលឹកចឹងខ្ញុំជូតមុខចេញឲ្យស្អាតសិនចាហើយចាំយើងលាប skin care ញីដីដែរហ្នឹងណាចាអត់ដីយ៉ាងម៉េចនេះជូតឲ្យស្អាតមកហើយយើងលាងដៃយើងឲ្យស្អាតចាដៃយើងមុននឹងលាប skin care គឺដៃយើងត្រូវស្អាតបងប្អូនខ្ញុំលាបលើមុខខ្ញុំឲ្យមើលណាអានេះរបស់ខ្ញុំហ្មងបើខ្ញុំទុកនៅសាសិលឹកមួយសម្រាប់ទុកលាបនេះបងប្អូនអញ្ចឹងអាសាច់វាខ្ញុំចាក់ដាក់មិញហើយណាបងប្អូនអាចមើលបានខ្ញុំចាក់ដាក់ថ្ងាសខ្ញុំសិនចានេះនេះសាច់ជ្រោមម៉ត់ល្អហើយលាបផឹកងាយលាបអឺបន្ទាប់ពីពេលលុបមុខហើយបើសិនជាមាន toner លាប toner ចាឲ្យលាបសេរ៉ូមហើយបើសិនជាអត់ toner ទេបងប្អូនលាបសេរ៉ូមយកហ្មងព្រោះសេរ៉ូមនេះវាមានជាតិទឹកនៅក្នុងហ្នឹងណាចាអឺសេរ៉ូមនេះវាមានជាតិទឹកនៅក្នុងហ្នឹងវាជួយបំពេញជាតិទឹកទៅលើស្បែកមុខយើងណាហើយលាបចូលមុខល្អហ่ะអត់អត់ស្អិតទេចាអត់ស្អិតទេលាបចូលមុខល្អហ่ะនេះវាបំពេញជាតិទឹកឲ្យយើងអឺចឹងបានវាជួយបតឹងស្បែកមុខយើងបានល្អបងប្អូនចាក់លាបចឹងមកចាផោផង់ហ្មងថែមតិចទៀតដោយសារលាបដល់ចកាខ្ញុំលាបរាល់ដងអញ្ចឹងបងប្អូនថាយើងលាបម្ដងអស់ប៉ុណ្្នឹងឯងលាបម្ដងអស់តែប៉ុណ្្នឹងឯងហើយបើថាចង់លាបកលាបទៀតទៅខ្ញុំលាបកថែមទៀតសិនព្រោះខ្ញុំជួយចិត្តអីក៏ដោយពេលខ្ញុំលាបមុខហើយខ្ញុំលាបកអញ្ចឹងមិនកឲ្យមុខខ្ញុំស្មើគ្នាចាំមិនកឲ្យមុខយើងស្មើគ្នាល្អហើយកខ្ញុំឆាប់ឆាប់បាត់ពេលខ្ញុំពោះធំកយើងមិនមានស្នាមស្នាមឆ្នោតឆ្នោតខ្មៅខ្មៅហ៎ហើយខ្ញុំឆាប់បាត់គឺដោយសារតែខ្ញុំលាប skin care គឺខ្ញុំលាបកហើយបិទម៉ាស់ក៏ខ្ញុំយកអាទឹកម៉ាស់ហ្នឹងខ្ញុំមកអឺលាបកកដែរចាខ្ញុំនិយាយទៅខ្ញុំស្រឡាញ់កអាសាច់កគឺអត់អត់ទុកវាចោលទេអត់ឲ្យឃើញតែមុខសទេអត់ឲ្យឃើញតែមុខស្អាតហើយហើយកកក្រិចទេបងប្អូននេះស្រោមហ្នឹងចាលាបចឹងហើយបងប្អូនមើលស្បែកមុខវាមានអារម្មណ៍ថាស្បែកមុខយើងភ្លឺហើយវាវាវាតឹងណាចាតឹងល្អហ្មងចាសរោមហ្នឹងហើយខ្ញុំណែនាំមែនតើអ្នកដែលគាត់មានអាយុ20ជាងឡើង20 20ពាក់កណ្ដាល25ឡើង28ឡើងអីហ្នឹងបងប្អូនទិញសរោមហ្នឹងលាបទៅល្អវាជួយនេះមុខយើងវាជួយធ្វើឲ្យមុខយើងមានសំណើមមានជាតិទឹកតែមិនមែនជាខ្លាញ់ទេចាវាធ្វើឲ្យមុខយើងមានសំណើមមានជាតិទឹកហើយវាជួយឲ្យអឺមុខរបស់យើងហ្នឹងអឺបាត់ឈួញចាបាត់ឈួញល្អឥឡូវខ្ញុំចាប់ដើមលាបលេការពារកម្ដៅថ្ងៃនេះអានេះគឺ skin care routine របស់ខ្ញុំផឹកឡើងផឹកឡើងចាស់ផឹកឡើងគឺខ្ញុំធ្វើអញ្ចឹងតែបើល្ងាចឡើងចេះតែអត់ដែរបានឡាយបានប្រាប់បងប្អូនថាល្ងាចឡើងធ្វើអីខ្លះទេតែអានេះគឺផឹកឡើងខ្ញុំធ្វើអញ្ចឹងណាគឺខ្ញុំលាបសេរ៉ូមហើយចាខ្ញុំលុបមុខឲ្យស្អាតខ្ញុំលាបសេរ៉ូមហើយគឺខ្ញុំចាប់ដើមលាបអឺអឺការពារកម្ដៅថ្ងៃឯងដែរភ្លេចទេការពារកម្ដៅថ្ងៃមួយគឺខ្ញុំអត់ដែរភ្លេចហ្មងភ្លេចអត់បានទេហើយទោះបីមេសតុំដូចថ្ងៃហ្នឹងក៏ខ្ញុំលាបដែរចាធ្លាប់ហើយបងប្អូនប្រហែលប្រហែលអត់លាបការពារកម្ដៅថ្ងៃអត់លាបការពារកម្ដៅថ្ងៃអានតែខ្លួនឯងនៅផ្ទះអឺអត់អីដូចកាខ្ញុំពោះធំពេលគ្រប់ខែខ្ញុំខ្ជិលណាអាពេល9ខែខ្ជិលមែនតើអាពី8ខែទៅ9ខែហ្នឹងដល់ពេលអញ្ចឹងខ្ញុំអត់បានលាបក្រែការពារកម្ដៅថ្ងៃហើយអត់សូវបានលាប skin care ទៀតពេលហ្នឹងគឺមុខខ្ញុំចាប់ដើមឡើងអាចជ្រុយហ្មងបាត់ហើយណាអឺបងប្អូនបើសិនជាបងប្អូនចាំបានកាលពីខ្ញុំ live 2ខែមុនណាគឺមុខខ្ញុំនៅមានអាចជ្រុយទេតិចធំរយៈពេលប្រហែលជា2ខែនេះទេណាគឺមុខខ្ញុំបាត់អាចជ្រុយហ្មងនេះសាកសិតណាចាតប្រមាថអត់បានទេហើយសូម្បីតែស្នាមខ្ញុំឡើងនេះក៏ស្រាលជាងមុនដែរកាលមុនស្នាមហ្នឹងឡើងដុតនេះចឹងមិនមានភ្ញៀវភ្ញៀវគាត់សួរថាមុខហ្នឹងធ្វើអីគេអឺចង់ប្រាប់បងប្អូនថាខ្ញុំមិនដែរប្រើសេវាកម្មផ្នែកខាងកាយសម្ផស្សទេអត់ដែរនិយាយទៅមុខនេះគឺ original ហ្មងហើយបើសិនជាខ្ញុំប្រើលេប្រភេទលេលាបមុខឬក៏ប្រើជា skin care ក៏ខ្ញុំប្រើតែរបស់សុទ្ធដែរខ្ញុំមិនដែរប្រើរបស់អឺលាយឬក៏អឺរបស់មានជាតិកាត់ទេខ្ញុំប្រើតែរបស់អឺសុទ្ធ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 មកពីនាយចាអញ្ចឹងបានជាមូលហេតុបងប្អូនឃើញមុខខ្ញុំមិនក៏មុខខ្ញុំអឺអលងអលងភ្លឺភ្លឺហើយអត់ដែរមានឃើញមុខខ្ញុំឡើងមុនអីណាច្រើនញ៉ៃញ៉ៃបងប្អូនគឺមកពីយើងប្រើតែរបស់ សុតសុតទៅហើយអត់មានជ្រួញដោយសារតែយើងអឺប្រើលេបំបាត់ជ្រួញដែរចាហើយបិទម៉ាស់ជាប្រចាំអាសំខាន់ណាស់ណាអាម៉ាស់បិទមុខហ្នឹងណាពីណាគេអត់ជឿរឿងម៉ាស់បិទមុខខ្ញុំអត់ដឹងទេតែសម្រាប់ខ្ញុំខ្ញុំជឿហ่ะហើយតែពេលណាយើងអត់សូវបានមានពេលបិទម៉ាស់គឺយើងមានអារម្មណ៍ដឹងថាអូយមុខយើងគឺស្ងួតហើយមុខយើងគឺអត់ថ្លាអត់ស្អាតអត់ម៉ត់ទេហឹម នឹងខ្ញុំលាបផឹកព្រឹមឡើងគឺខ្ញុំធ្វើតែប៉ុណ្្នឹងហើយអានេះខ្ញុំលាបកដោយសារខ្ញុំមូលហេតុខ្ញុំបន្តនឹងកហ្នឹងគឺខ្ញុំជួយចិត្តលាបកដូចខ្ញុំប្រាប់ចឹងយើងច្រើនប្រហែសថាពេលណាយើងទៅណាមកណាយើងលាបតែមុខយើងអត់លាបកហើយសម្រាប់ខ្ញុំផ្ទាល់ណានេះអឺបើសិនជាខ្ញុំពាក់អាវរៀង sexy ឬក៏រៀងវាលខ្ញុំលាបអាកន្លែងសាច់ធុងទៀតអីហើយខ្ញុំលាបអាកន្លែងសាច់ធុងទៀតតែដោយសារតាអឺខ្ញុំអឺអត់បានពាក់អាវវាលទេថ្ងៃនេះខ្ញុំពាក់អាវរៀងចិត្តកតទៅពេលអញ្ចឹងទៅគឺខ្ញុំលាបតែត្រឹមប៉ុណ្្នឹងឯណាចាខ្ញុំលាបតែត្រឹមប៉ុណ្្នឹងឯងនេះចាលាបតែត្រឹមប៉ុណ្្នឹងឯងបងប្អូនហើយយើងបិទលេវអាវវិញទៅចាគឺស្អាតពេញមួយថ្ងៃយ៉ាងច្រើនថ្ងៃឡើងអឺថែមតិចតួចទៀតមកចាថ្ងៃឡើងហ្នឹងថែមតិចតួចហ្នឹងបានន័យថាពេលណាដែលយើងត្រូវចេញក្រៅដូចខ្ញុំអញ្ចឹងពេលម៉ោង3ម៉ោង4នេះខ្ញុំអាចចេញក្រៅឬក៏អាចត្រឡប់ទៅវិញខ្ញុំលាបថែមតិចទៀតទៅព្រោះដោយសារពីព្រឹកមកវាអាចអស់ជាតិហើយអញ្ចឹងណាហើយដែលមកដាក់តាក្រែមមកផឹកឡើងគឺតែប៉ុណ្្នឹងហើយមិនដែរ make up កម្រអឺបើបើភ្ញៀវមកណាឃើញខ្ញុំនៅក្រៅគឺដឹងហើយខ្ញុំកម្រ make up ព្រោះដោយសារខ្ញុំបើសិនជាអត់មានត្រូវកម្មវិធីអីឬក៏អត់មានត្រូវទៅណាគឺខ្ញុំអត់សូវដាក់ម្សៅលើមុខខ្ញុំទេគឺខ្ញុំទុកឲ្យមុខខ្ញុំអឺតលាយចឹងហ្មងចាទុកឲ្យមុខខ្ញុំតលាយខ្ញុំមនុស្សស្រឡាញ់មុខណាបងប្អូនខ្ញុំស្រឡាញ់ស្បែកមុខហ្មងខ្ញុំមិនមែនស្រឡាញ់ការ make up ទេបើសិនជាយើងគឺជាអ្នកដែលស្រឡាញ់ការ make up ទៅណាក៏យើងត្រូវ make up ដែរត្រូវអត់តែខ្ញុំមិនមែនអ្នកស្រឡាញ់ការ make up ទេខ្ញុំស្រឡាញ់ស្បែកមុខហ្មងចឹងរបស់ដែលខ្ញុំរើសគឺខ្ញុំសម្រិតសំណាងរបស់ដែលខ្ញុំប្រើជាក់ស្ដែងដូចសេរ៉ូមនេះចឹងណាបងប្អូនទិញមកហ្នឹងចង់បានតម្លៃធូរថ្លៃទិញតង្កេះមកនេះគេដល់ពេលទិញមកហើយប្រើខ្លួនឯងហើយល្អហើយបងប្អូនក៏ប៉ុន្តែជាប់ទងន់ពេលខ្ញុំទងន់ណាចាចឹងសេរ៉ូមហ្នឹងគាត់តែខ្ញុំអត់បានលក់ឡើងមួយឆ្នាំពេលខ្ញុំពោះធំណាគាត់តែខ្ញុំអត់បានលក់គឺមួយឆ្នាំហ្មងហើយខ្ញុំភ្លេចឲ្យឆឹងហ្មងឡាយរវល់រឿងខ្លួនឯងពោះធំហើយរបស់របរសាប៊ូកក់សក់សាប៊ូអីចឹងទៅខ្ញុំរៀងខ្ញុំរៀងនេះហើយហើយបងប្អូនដឹងអត់សាប៊ូកក់សក់របស់យើងណាគឺលក់អត់ដែរអត់ដែរសល់ស្តុកបែបណាអឺផលិតមកបានតែប្រហែលមួយខែពីរខែខ្ញុំវាយចេញអស់ហើយចាឲ្យខ្ញុំជក់លក់សាប៊ូអត់បានចាប់អារម្មណ៍រឿងស្តុករឿងនេះទេចឹងជាមូលហេតុមួយដែលខ្ញុំមួយឆ្នាំហើយខ្ញុំអត់ដែរបានលវីលវល់និយាយរឿងស្រោមទេចាអញ្ចឹងចង់បញ្ជាក់ប្រាប់បងប្អូនថាស្រោមនេះទិញមួយថែមមួយមកប្រអប់តែ8ដុល្លារបងប្អូនដែលចូលមើល live តាមក្រោយអាចកំងក្នុង chat បានណាខ្ញុំលក់ clear stock ទេដើម្បីឲ្យតន់ហើយណាមួយសេរ៉ូមនេះខ្ញុំប្រើខ្លួនឯងផ្ទាល់ហ្មងខ្ញុំចង់ឲ្យបងប្អូនបានមុខភ្លឺស្អាតនេះហើយពេលដែលយើងចាក់មកវាមានកតិចមាសឲ្យតែពេលរាល់ពេលចាក់គឺវាមានអាកតិចមាសនេះអាកតិចមាសកតិចមាសទូចទូចនេះវានឹងធ្លាក់មកតាមដៃយើងនេះនេះបងប្អូនហើយយើងលាបវាទៅវាចូលស្បែករបស់យើងស្អាតហ្មងចាចាអូយតដៃដៃខ្ញុំតែប៉ុណ្ណេះដៃខ្ញុំម៉ត់ទៀតហើយនេះនេះវាចូលស្បែកស្អាតវាផ្ដល់សំណើមចាវាផ្ដល់សំណើមហើយសំណើមនេះណាគឺវាស្ងួតទៅវិញឯងវាមិនមែនឆ្អៀចឆ្អៀចទេបងប្អូនណាអ្នកខ្លះក៏អត់ចូលចិត្តលាបសេរ៉ូមដោយសារវាឆ្អៀចចឹងបងប្អូនមិនបារម្ភទេខ្ញុំហ្នឹងគឺអ្នកអត់ចូលចិត្តឆ្អៀចហ៎ហើយខ្ញុំលាបសេរ៉ូមនេះគឺខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់មែនតើចាំមើលមួយផ្លែតមួយផ្លែតគឺជ្រាបចូលអស់ហ្មងមួយផ្លែតឯងវាជ្រាបចូលលឿនមែនតើអឺខ្ញុំធ្លាប់លាបសេរ៉ូម SK2 មិនមែនធ្លាប់ទេខ្ញុំគឺជាអ្នកដែលលាបសេរ៉ូម SK2 ហ្មងបងប្អូនអាមកដល់វាអឺចំណុះតែ50 ml ទេតែ187ដុល្លារខ្ញុំលាបសេរ៉ូមហ្នឹងខ្ញុំចង់ប្រាប់បងប្អូនថាផ្ទឹមមួយគ្នាអានេះវាប្រកាសថាអានេះវាអត់បានស្មើនោះទេវាអត់បានស្មើនោះទេបងប្អូនក៏ប៉ុន្តែខ្ញុំនិយាយពីការលឿននៃការជ្រាបចូលអានេះប្រហែលជា60%នៃការជ្រាបចូលរបស់អានោះអានោះដាក់ភ្លាមចូលមុខភ្លាមហ្មងអានោះណាអាអា SK2 100ជាងហ្នឹងបងប្អូន187រៀលតែខ្ញុំទិញហ្នឹងណាអាហ្នឹងណាតាហ៊ានតាញីអត់តន់ណាចូលមុខអស់វារត់ចូលមុខអស់ហ្មងចាអានេះណានេះយើងនៅញីតន់ចាតែឥឡូវវាចូលអស់ហើយទៀតបងប្អូនគឺចូលអស់ហើយចូលអស់ហើយអញ្ចឹងអានេះវាចូល60%ណែនោះហើយវាចូលមុខលឿនហើយហេតុអីបានសរោមមានការចូលមុខលឿនហ៎សរោមគឺវាចូលទៅក្នុងមុខព្យាបាលដល់សន្ទាប់ខាងក្នុងស្បែករបស់យើងបានល្អ ហើយសេរ៉ូមនេះដែរបងប្អូនយើងអត់អាចខ្វះបានទេធម្មតាពេលដែលយើងលាបលេលាបមុខក៏ដោយលាបលេការពារកម្ដៅថ្ងៃក៏ដោយលាបជាប្រភេទសាច់លេគឺវាតែងតែចូលមុខបានរាក់ជាងរាក់ជាងអាប្រភេទសេរ៉ូមអញ្ចឹងបានហេតុអីបានគេប្រើសេរ៉ូមមុនពេលលាបលេហ៎ព្រោះដោយសារសេរ៉ូមវាចូលទៅដល់ស្រទាប់ខាងជ្រៅឥឡូវឧទាហរណ៍ថាលាបលេយើងចូលត្រឹមស្រទាប់ទី2នៃស្បែកឯងសេរ៉ូមអាចចូលដល់ទៅស្រទាប់ទី3ឬក៏ស្រទាប់ទី4នៃស្បែកអញ្ចឹងគឺវាជួយឲ្យស្រទាប់ទី3ទី4របស់យើងនឹងមានសុខភាពល្អហ្មងអញ្ចឹងពេលដែលយើងលាបលេទៅវាចូលត្រឹមស្រទាប់ទី1ទី2គឺមុខយើងផោផង់អញ្ចឹងហេតុអីបានពេលអ្នកអ្នកអាយុច្រើនគេតម្រូវឲ្យលាបសេរ៉ូមហ៎តែប៉ិតអ្នកអាយុតិចក៏គេលាបសេរ៉ូមដែរតែអ្នកអាយុច្រើនចាំបាច់ត្រូវការជាងហេតុអីដោយសារតែអាយុច្រើនស្បែករបស់យើងគឺបាត់បង់អាភាព អឺតឹងណែនចាបាត់បង់ភាពអាអាសារជាតិ collagen វីតាមីននៅក្នុងស្បែកយើងច្រើនមែនតើអញ្ចឹងពេលណាដែលយើងលាបសេរ៉ូមគឺយើងបំពន់ទៅដល់ស្រទាប់ខាងក្នុងស្បែករៀងជ្រៅចាអញ្ចឹងពេលយើងលាបសេរ៉ូមហើយយើងលាបជាមួយនឹងលេទៅវាធ្វើឲ្យស្បែកយើងស្អាតហ្មងអញ្ចឹងបានយើងត្រូវការសេរ៉ូមហើយបើសិនជាបងប្អូនណាដែលគាត់អត់ទាន់សាកប្រើសេរ៉ូមទេអត់ដែរប្រើសេរ៉ូមអត់ទាន់សាកទេបងប្អូនសាកអានេះសិនទៅគឺបងប្អូននឹងដឹងថាសេរ៉ូមលាបមុខគឺប្រសិទ្ធភាពលឿនប៉ុណ្ណាអានេះលឿនណាស់ចាប្រសិទ្ធភាពហើយជាសេរ៉ូមសុទ្ធរបស់កូរ៉េចាបងប្អូនអើយអានេះគឺពេញនិយមនៅកូរ៉េដែរបងប្អូនអ្នកនៅកូរ៉េស្គាល់ហើយអានេះអាភ្លុះនេះមួយទីបខ្ញុំលក់តែ8រៀលទេហើយបងប្អូនទិញមួយទីបថែមមួយទីបអត់មកប្រអប់8រៀលទិញមកប្រអប់ថែមមកប្រអប់ហើយមកប្រអប់មាន2មកប្រអប់មាន2កូនសេរ៉ូមណាចាមកប្រអប់មាន2កូនសេរ៉ូមអញ្ចឹងគិតទៅបងប្អូនទិញមួយថែមមួយនេះ8ដុល្លារបងប្អូនបាន4សេរ៉ូម4សេរ៉ូមចា4ដបនេះអស់តែ8ដុល្លារចាលាបមកផោផង់អ្នកមានជាំអាចរុយណាបងប្អូនចាបច្ចៈណាអ្នកដែលមានជាំអាចរុយរឹតតែត្រូវទិញប្រើចាពួកនេះជ្រាបចូលបានល្អមែនតើជាបានបានល្អមែនតើហើយសម្រាប់បងប្អូនណាដែលគាត់យកម៉ាស់ចាបិទទាំងម៉ាស់លាបទាំងសេរ៉ូមទៀតទៅគឺបងប្អូននឹងឃើញមុខខ្លែកលឿនហ្មងជាបានមុខខ្ញុំតាណាមកណាឲ្យតែខ្ញុំឃើញស្រីស្រីណាដែលគាត់មានមុខក្រហមមុខជាំខ្ញុំអាណិតណាអាណិតណាបងប្អូនមានអារម្មណ៍ថាអូយមនុស្សស្រីណាក៏ចង់ស្អាតដែរហើយមុខជាំមុខអាចជ្រុយមានអារម្មណ៍មិនទេបងប្អូនពិបាកទទួលណាមិនស្រួលអត់ឆ្លោះកញ្ចក់មើលខ្លួនឯងផងចឹងខ្ញុំចង់ឲ្យបងប្អូនងាកមកប្រើផលិតផលសុទ្ធសុទ្ធចេះវិញណាវាមិនបានផលលឿនអីណាស់ណាទេក៏ប៉ុន្តែវាបានផលបន្តិចម្ដងបន្តិចម្ដងហើយវាអត់បំផ្លាញមុខយើងទេវាអត់បំផ្លាញស្បែកមុខយើងទេវាមានតែធ្វើឲ្យស្បែកយើងមុខយើងនឹងមានសុខភាពល្អហើយយើងអាយុច្រើនហើយយើងកុំចាំដល់ជ្រួញបានលាបណាចាបងប្អូនកុំចាំដល់ជ្រួញបានលាបអឺម៉ាស់បិទមុខនេះចា10សន្លឹកតែ5ដុល្លារទេបងប្អូនអាចយកតែ10សន្លឹកសាកក៏បានដែរហើយអឺស្បែកមុខមិនដែរបងប្អូនអាច comment នៅនឹងបានខ្ញុំអាចណែនាំណាអឺ10សន្លឹកតែ5ដុល្លារទេហើយបងប្អូនយក20សន្លឹកចា20សន្លឹកគឺបងប្អូនទទួលបាន10សន្លឹកទៀតចាអញ្ចឹងក៏ទៅ20សន្លឹកបូក10សន្លឹក30សន្លឹកតែ10រៀលទេរកណាបានបងប្អូនខ្ញុំថាpromotion បិទនំទូកចឹងទិញ2ថែម1ណាអានេះ2ថែម1អានេះ1ថែម1អានេះ2ថែម1បងប្អូនអឺរុនរោមធំត្រូវអត់បងអាហ្នឹងគឺសំខាន់ទៅលើរុនរោមហ្នឹងឯងចានេះធម្មតារុនរោមយើងគឺធំម្ដុំនេះម្ដុំនេះហើយនឹងម្ដុំនេះចា3កន្លែងហ្នឹងគឺចំណុចដែលរុនរោមធំលាបឲ្យច្រើនកន្លែងហ្នឹងចាលាបឲ្យច្រើនកន្លែងហ្នឹងល្អមែនតែនហ្មងអឺហើយមួយទៀតណាបងប្អូនពេលដែលលាបណានេះបងប្អូនសកត់ធ្ងន់ទៅលើកន្ទុយភ្នែកផងព្រោះអីអានេះគឺជាប្រភេទសេរ៉ូមដែលវាមានជាតិទឹកដូចខ្ញុំបញ្ជាក់ប្រាប់ចឹងថាជាតិទឹករបស់វាជ្រាបចូលបានល្អណាប្រៀបធៀបមួយ SK2 ទៅអានេះយ៉ាងណាក៏បានពាក់កណ្ដាល SK2 ដែរណាហើយតម្លៃវាឡើងថោកហ៎បងប្អូននេះខ្ញុំប្រើពាក្យរៀងថោកចឹងហ្មងណាព្រោះឯតម្លៃវាគឺគឺខ្ញុំខ្ញុំសឹងឲ្យនិយាយថាបងប្អូនអត់អាចរកសេរ៉ូមមកលេបមុខណាដែលមានគុណភាពចឹងឲ្យតម្លៃប៉ុណ្ណឹងបានតែប៉ុន្តែតម្លៃវាមក8រៀលដែរតាបងប្អូនមកមកកូន14រៀលដែរតាតែដោយសារខ្ញុំ clear stock ហ៎ចាំបងប្អូនទិញមកប្រអប់ថែមមកប្រអប់នេះនេះអាទឹកទឹកហ្នឹងណាគឺហេតុអីបានពេលដែលយើងលាបមកសន្ទុះទៅវាចូលលឿនណាគឺដោយសារតែវាមានជាតិទឹកសេរ៉ូមហ្នឹងចូលបានលឿននៅក្នុងស្រទាប់ស្បែករបស់យើងជ្រៅអញ្ចឹងណាសេរ៉ូមនេះខ្ញុំចង់ឲ្យបងប្អូនលាបចំណុចដែលបងប្អូនគួរតែចាប់អារម្មណ៍ជាងគេគឺកន្លែងដែលយើងមានរុនរោមធំហ្នឹងកន្លែងដែលយើងមានជាំអាចរុយទី1កន្លែងរុនរោមធំទី2កន្លែងជាំអាចរុយទី3កុំចោលកន្លែងកន្ទុយភ្នែកលាបឲ្យម៉ាស្សាវាតិចចាហើយលាបសេរ៉ូមពេលដែលលាបម៉ាស្សានៅភ្នែកគេប្រើដៃនាងគេអត់ប្រើពីរដៃនេះទេហេតុអីបើថាដៃនាងវាមានទម្ងន់ស្រាលអញ្ចឹងគេលាបម៉ាស្សាចាឬក៏ដៃកូនទាញភ្នែកចា អូយអាសរោមលាបភ្នែកអឺពួកថ្លៃថ្លៃណាក៏គេក៏គេធ្វើចឹងដែរដៃនាងហើយដៃកូនចេះមកចេះមកចាបតឹងបតឹងភ្នែកយើងអញ្ចឹងពេលដែលយើងសោចពេលដែលយើងបិទភ្នែកអីវាអត់ជ្រួញណាចានេះវាអត់ជ្រួញទេហើយធម្មតាអញខ្ញុំអាយុខ្ញុំវាគួរតែចូលដល់ពាក់រៀងជ្រួញដែរចាតែបងប្អូនឃើញស្បែកមុខខ្ញុំគឺដឹងហើយពីសុខភាពស្បែកមុខចាមិនបាច់និយាយច្រើន មិននិយាយច្រើនទេបងប្អូនមើលតែស្បែកមុខខ្ញុំមើលតែសុខភាពស្បែកមុខខ្ញុំគឺបងប្អូនអាចដឹងហ្មងថាខ្ញុំគឺជាមនុស្សដែលដែល skin care ថែប៉ុណ្ណាចាហើយដូចខ្ញុំនិយាយប្រាប់បងប្អូនចឹងបើសិនជាខ្ញុំនិយាយថាបទពិសោធន៍ដែលខ្ញុំលាបលេលាយឬក៏លាបលេចិត្តកាត់គឺខ្ញុំអត់មានទេសារ៉ូហ្មងព្រោះដោយសារខ្ញុំមិនដែលលាបតែបើនិយាយពីបទពិសោធន៍លាបរបស់សុទ្ធណាខ្ញុំខ្ញុំអាចនិយាយបានថាគឺខ្ញុំដឹងច្រើនចាខ្ញុំដឹងច្រើនរបស់សុទ្ធ ព្រោះដោយសារខ្ញុំប្រើច្រើនណាតាក់តងមួយរបស់លាបសុតសុតហ្នឹងណាហើយមុននឹងប្រើគឺសិតតាអឺចូលទៅមើលថាវាមាន ingredient អីខ្លះហើយវាសកម្មទៅលើស្បែកយើងអីខ្លះអញ្ចឹងណាខ្ញុំចូលទៅមើលណាហើយទោះបីជាខ្ញុំពាក្យអាពាក្យខ្លះបច្ចេកទេសខ្ញុំអត់ចេះមើលក៏ខ្ញុំឲ្យប្តីខ្ញុំបកឲ្យដែរចាហើយលេនេះខ្ញុំចង់ប្រាប់បងប្អូនថា ingredient គេគឺវាមានជាតិទឹក water ដាក់មុនគេហ្មង ingredient គេឲ្យ ingredient គេមាន30 40មុខនៅក្នុងវីតាមីនហ្នឹងអក្សរលើក្រេតែអក្សរក្រមអង់គ្លេសបងប្អូននេះចាមានច្រើនមែនតើខ្ញុំរៀបរាប់អត់អស់ទេចាវីតាមីនគាត់ថាវីតាមីនដែលសំខាន់សំខាន់ណាបងប្អូនវាវាជួយឲ្យកម្ចាត់អាពួក dark អាពួក dark skin យើងដោយរបៀបអាចរុយឬក៏ជាំចាវាជួយវាជួយចូលទៅជ្រៅហើយវាជួយទៅព្យាបាលអាហ្នឹងអញ្ចឹងបានខ្ញុំនេះអាចរុយខ្ញុំអឺខ្ញុំបងប្អូនចូលទៅមើល live ខ្ញុំកាលពី2ខែមុនណា scroll ទៅមើលតិចរៀងវីដេអូច្រើនតិចតែបងប្អូនចូលទៅឃើញហើយអឺខ្ញុំមានអាចរុយនៅម្ដុំនេះរៀងច្រើនចាអឺប្រហែលជា4 10តំណក់ម្ដុំនេះក៏ខ្ញុំមានដែរតែឥឡូវម្ដុំនេះបាត់ហើយម្ដុំនេះបាត់ហ្មងតែម្ដុំនេះនៅសល់2តំណក់នេះបងប្អូននេះនេះនេះសល់2តំណក់ទៀតចាមើលឃើញហ្មងខ្ញុំឲ្យមើលហ្មងចាតែនេះវាព្រាលច្រើនហើយពីរតំណក់ហ្នឹងក៏រៀងព្រាលដែរបងមិនជាងខាងនេះគឺបាត់ហើយបាត់អាចរុយហើយហើយបើអាស្នាមខ្ញុំកន្លែងនេះដែលមានយូរឆ្នាំហើយនេះស្នាមខ្ញុំខ្ញុំអត់ដឹងថាអីតែចាស់ចាស់គាត់ថាបែកបញ្ជ្រួយអីអានេះហីអឺស្នាមនេះខ្ញុំមានយូរហើយបងប្អូនមិនមែនជាជាំទេគឺវាបែកចេញមកហ្មងណាហើយអាស្នាមនេះហ្នឹងអឺអឺខ្ញុំធ្លាប់សួរគេអ្នកដែលជំនាញខាងមុខហើយគេថាទោះបីបាញ់ឡាស្រាក៏មិនប្រកាសថាបាត់ដែរនេះព្រោះដោយសារតែវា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 ដុះមកហ្មងចាហើយអាស្នាមហ្នឹងកាលខ្ញុំពោះធំណាខ្ញុំអត់សូវបានប្រើ skin care ដកដល់គឺវាខ្មៅមែនតើតែឥឡូវខ្ញុំចាប់ដើមប្រើគឺវាស្រាលខ្ញុំមានអារម្មណ៍ថាវាស្រាលហ្មងចឹងខ្ញុំជឿថាបងប្អូនណាដែលមានជាំជាំអីណាគឺបងប្អូនប្រើអាប្រភេទពួកជ្រាបចូលពួកសេរ៉ូមហ្នឹងគឺវាជួយឲ្យស្រាលវាស្រាលតិចម្ដងតិចម្ដងតិចម្ដងតែខ្ញុំគិតថាជាំប្រហែលជាអាចងាយលឿនជាងអានេះអានេះវាចូលជ្រួយអាចជ្រួយមិនវាចូលបែកបែកមិនទេខ្ញុំអត់ដឹងទេតែចាស់ចាស់គាត់ថាមានអាហ្នឹងដូចមិនទេនេះមានអាហ្នឹងដូចអាយុវែងឬក៏មិនមិនទេខ្ញុំលឺខ្ញុំលឺម៉ួយម៉ួយដែលមកលៀបសក់គាត់និយាយប្រាប់ណាចានេះអាឡៃហ្នឹងអត់ងាយបាត់ទេអានេះសាហាវជាងអាចជ្រួយសាហាវជាងជាំចាហើយខ្ញុំធ្លាប់ចង់បាញ់ laser ដែរតែមានអ្នកប្រាប់ខ្ញុំគាត់នៅខាង skin care ដែរចានៅខាងស្បែកហ្មងគាត់ប្រាប់ខ្ញុំថាបាញ់ក៏មិនប្រកាសថាបាត់ដែរចាដល់ពេលអញ្ចឹងខ្ញុំក៏ស្គប់វាសិនទៅខ្ញុំកំពុងតែគុំថាពេលណាខ្ញុំបានទៅកូរ៉េលើកក្រោយខ្ញុំចង់ខ្ញុំចង់ឲ្យប្តីខ្ញុំ search មើលកន្លែងណាដែលអាចធ្វើឲ្យនឹងបាត់ខ្ញុំចង់ទៅសាកនៅនឹងឲ្យបាត់អាហ្នឹងមានអារម្មណ៍ថាទឹះវាអាម្ដុំហ្នឹងស្តៀងចំមែនបងដូចជាអត់សូវអត់សូវអត់ដែរដឹងថាចំហ្នឹងមានអាហ្នឹងអត់ទេតែអានេះគឺបើតាមខ្ញុំបើតាមខ្ញុំនេះខ្ញុំមានតាំងពីប្រហែល5ឆ្នាំមុននេះ5ឆ្នាំហើយអាហ្នឹង5ឆ្នាំហើយបងប្អូនហើយអឺខ្ញុំចង់បាញ់ហើយខ្ញុំដូចខ្ញុំប្រាប់ចឹងថាខ្ញុំគឺជាមនុស្សដែលអត់ដែរមុខរបស់ខ្ញុំណាគឺខ្ញុំអត់ដែរប៉ះ laser ដែលព្យាបាលមុខឬក៏អត់ដែរចូលទៅប្រភេទអឺអឺនេះមុខនឹងសោះអត់ដែរហ្មងព្រោះខ្ញុំចូលចិត្តតែប្រើ skin care ធម្មជាតិធម្មជាតិទេមុខខ្ញុំអត់ដែរទេតទៅពេលអញ្ចឹងអឺខ្ញុំសួរអ្នកដែលគាត់ជំនាញជំនាញនិងអ្នកដែលគាត់អើយធ្លាប់ធ្លាប់ប្រើធ្លាប់ទៅធ្វើអាហ្នឹងណាអត់បាត់ទេបងប្អូនអត់បាត់ទេត តើអញ្ចឹងគាត់ប្រាប់ខ្ញុំថាមិនធ្វើទេធ្វើអត់បាត់ទេមុខគាត់ក៏ធ្វើអត់បាត់ដែរដល់ពេលខ្ញុំលឺសូរអញ្ចឹងខ្ញុំរៀងអត់ធ្វើដែរដល់ពេលចៃដន្យអីទៅសួរពួកខ្ញុំស្គាល់បងស្រីម្នាក់នោះខ្ញុំស្គាល់គាត់គាត់នៅខាង skin care ហ្មងគាត់នៅខាងជំនាញស្បែកមុខហ្មងខ្ញុំសួរគាត់ដែរគាត់ថាអត់បាត់ទេបាញ់ laser ឲ្យក៏មកវិញដែរដល់ពេលអញ្ចឹងខ្ញុំរៀងតែខ្ញុំឃើញនៅកូរ៉េនៅកូរ៉េខ្ញុំឃើញថ្ងៃមុនប្តីខ្ញុំគាត់ប្រាប់ប្រហែលថ្ងៃមុនដែរប្រហែល2 3ខែមុនប្តីខ្ញុំគាត់ប្រាប់ថានៅកូរ៉េគាត់មើលវីដេអូទៅប៉ះចំណាមានកន្លែងកែសម្ផស្សមួយនោះគឺគេជាបាលអាហ្នឹងគេមានអីរបៀបចាក់ចូលវាមិនទេដើម្បីឲ្យវាមានស្នាមអីហ្នឹងហើយពេលវារបកចេញមកវាបាត់ហ្នឹងហ្មងតែអញ្ចឹងខ្ញុំអត់ដឹងថាវាមិនទេចាំមើលយើងស្រាវជ្រាវទៀតសិនហើយពេលរៀបទៅកូរ៉េជើងក្រោយមើលទៅត្រូវគិតគូរអាហ្នឹងដែរព្រោះចង់ដឹងថាធ្វើអីបាត់ចង់ដឹងថាធ្វើមិនបាត់អាហ្នឹងប៉ិនចូលដៃនេះអង្គប៉ុណ្្នឹងហ្មងហើយសំណាងមាននៅចំហ្នឹងណាឧទាហរណ៍បើសិនវានៅចំនេះអីមិនទៅនេះបើមុខខ្ញុំមកកន្លែងនេះស្នាមឲ្យស្វាយមួយហើយតាំងទូចរៀងខងតិចតែបើអត់ចាប់អារម្មណ៍មើលអត់ដឹងទេអូនិយាយទៅឃើញច្បាស់ច្បាស់ហ្មងហើយកាលពីខ្ញុំសម្រាប់កូនហើយហ្នឹងខ្ញុំអត់សូវបានថែមុខនេះខ្ញុំឡើងអាចរួយលេងម្ដុំនេះតែលើបាត់ហ៎បាត់ហ្មងខ្ញុំរៀងរៀងពឺតសរោមព្រោះខ្ញុំដឹងថាប្រភេទពួកអស់នេះគឺវាជ្រាបចូលទៅស្បែកមុខបានជ្រៅចឹងខ្ញុំពឺតសរោមខ្លាំងចាដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាមុខរបស់ខ្ញុំនឹងរៀងថ្លាជាងមុនលឿនដែរដោយសារខ្ញុំពឺតសរោមហើយមុខខ្ញុំក៏រៀងមានហ៊ុនហ៊ុនហូមដែរនៅអាកន្លែងម្ដុំម្ដុំនេះតែហ៊ុនហូមរបស់ខ្ញុំវាអត់ធំទេវាមានដែរតែវារៀងទូចដូចបងប្អូនមើលឥឡូវហ្នឹងអាចប្រហែលជាខ្ញុំទៅចិត្តតិចបានឃើញនេះនេះរៀងមានហ៊ុនហូមណាមិនអត់មានទេណាមិនម៉ត់ដូចសាច់កូនងៃទេក៏ប៉ុន្តែហ៊ុនហូមខ្ញុំមានប៉ុណ្្នឹងឯងហាកន្លែងផ្សេងនេះរៀងម៉ត់នេះកន្លែងនេះនេះអីកន្លែងនេះខ្ញុំលាបច្រើនណាបងប្អូនអើយអាម្ដុំម្ដុំចេះខ្ញុំលាបច្រើនណាហើយគប់ឆ្ងល់កន្លែងហ្នឹងមិនម៉ត់មែនខ្ញុំលាបរៀងច្រើនទិញសរោមទិញអីលាបឲ្យលាបភ្នែកសរោមលាបភ្នែកឬក៏សរោមលាបមុខកណ្ដាលខ្ញុំលាបម្ដុំហ្នឹងច្រើនដោយសារខ្ញុំធ្លាប់មានប្រវត្តិម្ដុំហ្នឹងឡើងអាចរុយម្ដុំនេះធ្លាប់មានប្រវត្តិចឹងខ្ញុំលាបរៀងច្រើនច្រើនអត់សូវស្ដាយទេសរោមលាបមុខមួយអត់ស្ដាយហ្មងចាព្រោះដោយសារអារបស់ហ្នឹងទៅហើយអត់បានមកវិញទេសំខាន់ប្តីនៅស្រឡាញ់ ប្តីនៅស្រឡាញ់សំខាន់កូន3ហើយប្តីនៅខ្វល់អត់អីទេចឹងហ៎ គាត់នេះតាគាត់ជួនកាលគាត់ឃើញអើយអាតាក់តងជាមួយអាហ្នឹងឯងគាត់ឲ្យមើលឯងគាត់ឲ្យមើលឯងព្រោះដោយសារគាត់ដឹងថាខ្ញុំចង់ឲ្យវាបាត់អាហ្នឹងហ៎ទៅហ่ะទៅអាហ្នឹងណាទៅខ្លាំងហើយកាពោះធំខ្ជិលទៅខ្មៅคลิកកាពោះធំរបៀបថាឈាមយើងប្រែប្រួលហើយម៉ែខ្មៅហ្មងចានេះតំតែឥឡូវរៀងស្រាលរៀងស្រាលណា OK អញ្ចឹងបងប្អូនអានេះបញ្ជាក់មួយណាមកប្រអប់ហ្នឹងមាន2ចាមាន2កូនចាមាន2កូនសម្រាប់សរោមកតិចមាសហ្នឹងណាចាអញ្ចឹងមកប្រអប់ហ្នឹង8ដុល្លារបងប្អូនទិញមកប្រអប់ខ្ញុំថែមមកប្រអប់ឲ្យចា2ប្រអប់ហ្នឹងតម្លៃតែ8ដុល្លារទេចាបងប្អូន2ប្រអប់ហ្នឹងតម្លៃតែ8ដុល្លារទេបោះការ៉េហើយបើសួរខ្ញុំថា free ដឹកអត់ចាទិញ10ប្រអប់ក៏អត់ free ដឹកដែរព្រោះខ្ញុំខាត2ប្រអប់ហ្នឹង8ដុល្លារលក់ខាតទេចាចង់ឲ្យខាតថ្លៃដឹកទៀតទៅអត់រួចហ្មងព្រោះឲ្យខាតសុខចិត្តខាតនឹងសរោមហ្នឹងឯងហើយអានេះគឺបងប្អូនអាចយកទៅជាមួយគ្នាបាន10ស្លឹក5រៀលចាបងប្អូនយក20ស្លឹកខ្ញុំថែមឲ្យ10ស្លឹកសម្រាប់ promotion បដំទូចាបងប្អូនចាយអស់តែ10រៀលទេបាន30ស្លឹកយកទៅបិទ10ដុល្លារណាតែបងប្អូនបាន30ស្លឹកបិទណាចាបងប្អូនអាចអឺកំងឲ្យបានចាព្រោះតន់អ្នកលក់ចិត្តល្អ2ថែម1ម៉ាស់នេះចា2ថែម1ចាម៉ាស់ហ្នឹងណាចា OK ចឹងបងប្អូនសម្រាប់មួយមួយចូលទៅកំងក្នុង chat បានណាតោះលាបសក់តោះលាយថ្នាំមកដាក់លេខ2ដាក់លេខ2លាយលេខ4ណាអាកម្លាំងតោះទៅមើលទៅមើលនេះទៅមើលមិនអាងដាក់ឲ្យមើលទៅមើលទាំងពីរនេះបានកាត់សក់ខ្លីដើរកវីកវត្តកវីកវត្តព្រោះខ្ញុំទៅដល់ពេលត្រូវកាក់កក់សក់ដែរបងប្អូនមិនសូវមិញភ្ញៀវច្រើនអត់បានកក់សក់ទេសូវមិញទៅដល់ផ្ទះប្រញាប់បូមទឹកដោះហ្នឹងឡើងអស់កម្លាំងបូមទឹកដោះឲ្យដេកស្តាក់ហើយមិនសូវមិញរៀងអត់សូវបានផឹកទឹករៀងមានអារម្មណ៍ថារៀងក្តៅមុខអូភ្នែកបាត់ក្រហមហ៎ចាព្រឹកមិញភ្ញាក់ឡើងក្រហមភ្នែក OK អញ្ចឹងបងប្អូនមានអីសួរអត់តាក់តងមួយសាប៊ូកក់សក់ក៏សួរបានតាក់តងមួយមុខក៏សួរបានមុខបើសិនជាសួរតាក់តងជាមួយនឹងរបស់សុទ្ធខ្ញុំណែនាំឲ្យហ្មងព្រោះខ្ញុំមានជំរើសច្រើនឲ្យបងប្អូនចា តែបើសិនជាសួរតាក់តងមួយជាតិកាត់ជាតិលេជាតិលាយអីអត់ដឹងទេអត់មានប្រវត្តិហ្មងតែធ្លាប់មានភ្ញៀវក៏ប្រាប់ចាតែបើសិនណាប្រវត្តិរបស់ភ្ញៀវប្រាប់អត់ប្រាប់ទេព្រោះដោយសារយើងមិនមែនអ្នកឆ្លងកាត់បើអស់នេះខ្ញុំឆ្លងកាត់ហ្មង OK ចាំបងប្អូនចង់បានផលិតផលកូរ៉េនេះchat ចូល page អើយឲ្យបានមុនអុំទូកណាខ្ញុំ clear stock ខ្ញុំលក់ discount មុនអុំទូកចា OK បងប្អូនហើយសម្រាប់បងប្អូនណាចង់បានជាមួយនឹងសាប៊ូកក់សក់ចាយើងមាន promotion បុណ្យអុំទូកដែរបងប្អូនអាច chat ចូល page បានចា OK bye bye អរគុណជួបគ្នា live ក្រោយទៀតណា។